គាត់ជាអ្នកដឹកនាំចុងក្រោយនៃប៉ុមស័ព្ទហើយគាត់កំពុងភឹងខ្លាំងព្រោះតែរឿងសាមញ្ញមួយអ្នកប្រមាញ់ដែលមកសម្លាប់គាត់សុទ្ធតែខ្សោយហើយស្លាប់មុនពេលគាត់បានកំដរដៃបន្តិចបន្តួចផងតែពួកគេនៅតែបន្តមកទៀតអ្នកប្រមាញ់ចាស់ម្នាក់មកដល់ថ្ងៃខួបការខ្លួនតែបែរជាត្រូវស្លាប់វិញក្មេងស្រីម្នាក់ក៏វង្វេងផ្លូវហើយព្យាយាមវាយប្រហារគាត់តែមិនសម្រេចរួចក៏ត្រូវគាត់សម្លាប់ចោលដែរអ្នកប្រមាញ់ច្រើនទៀតបានមកដល់បរិសុទ្ធជាច្រើនត្រូវបានកាត់ជាបំណែកអ្នកប្រកួតប្រជែងដែលសង្ឃឹមបង្ហាញអំណាចរបស់ខ្លួនប៉ុន្តែបាហ្វុំបានវាយប៉ះពួកគេទាំងអស់ដោយមិនប៉ុនប៉ងជំនួសឲ្យការពេញចិត្តគាត់វិញមានតែការខកចិត្តប៉ុណ្ណោះគាត់ប្រាថ្នាចង់ចេញពីប៉ុមប៉ុន្តែប្រវែងទ្វារក្នុងបន្ទប់មិនអាចបើកចេញពីខាងក្នុងបានទេដូច្នេះគាត់គ្មានផ្លូវគេចខ្លួនទេហើយត្រូវរងចាំអ្នកប្រកួតថ្មីដើម្បីបំបត្តិការធុញថប់របស់ខ្លួនគាត់សាកល្បងគ្រប់យ៉ាងសូម្បីតែបុកទ្វារផងដែរថ្ងៃបន្ទាប់ទូរស័ព្ទអ្នកប្រមាញ់ដែលស្លាប់ក៏រត់ឡើងដោយចង់ដឹងបាហ្វុំក៏រើវាមកមើលពេលអ្នកប្រមាញ់ថ្មីចូលមកអួតអាងបាហ្វុំបានវាយគេឲ្យសន្លប់យ៉ាងងាយរួចក៏សួរនាំពីរឿងទូរស័ព្ទនោះពេលដឹងថាទូរស័ព្ទអាចបើកបានដោយមុខម្ចាស់វាគាត់យកក្បាលអ្នកប្រមាញ់ដែលបំលែងរូបនោះមកបើកវាខណៈដែលបុរសនោះព្យាយាមវាយប្រហារដោយគិតថាបាហ្វុំកំពុងរអិលចិត្តបាហ្វុំសម្លាប់គាត់ដោយមិនបង្វើមើលផងបន្ទាប់មកបាហ្វុំចាប់ផ្ដើមប្រមូលវត្ថុទាំងអស់ដែលអ្នកប្រមាញ់ទម្លាក់ចោលវត្ថុរបស់មនុស្សទាំងនេះធ្វើឲ្យគាត់ចាប់អារម្មណ៍ហើយបង្រៀនឲ្យគាត់ស្គាល់អំពីពិភពលោកមនុស្សអំពីទម្លាប់និងរឿងរ៉ាវរបស់ពួកគេការចង់ដឹងរបស់គាត់កាន់តែធំឡើងដូចជាការចង់ឃើញពិភពក្រៅផងដែរតាមរយៈវត្ថុទាំងនេះគាត់បានស្គាល់ថាមនុស្សជឿលើព្រះនិងអធិដ្ឋានសុំអ្វីដែលពួកគេចង់បានមួយថ្ងៃគាត់ក៏អធិដ្ឋានដែរសុំឲ្យខ្លួនក្លាយជាមនុស្សសូម្បីតែម្ដងក៏បានប៉ុន្តែពេលនោះត្រូវបានផ្អាប់ដោយសំឡេងប៊ីបរបស់ទូរស័ព្ទគាត់មានអារម្មណ៍ថាមានគេខិតជិតមកហើយក៏អង្គុយលើបល្ល័ង្កគាត់រងចាំតែអារម្មណ៍នោះលែងធ្វើឲ្យគាត់រំភើបទៀតហើយការសម្លាប់អ្នកប្រមាញ់បន្តបន្ទាប់បានបាត់បង់ភាពរំភើបឥឡូវនេះគាត់គ្រាន់តែចង់សម្លាប់អ្នកបន្ទាប់ឲ្យលឿនហើយយករបស់ដែលពួកគេទម្លាក់ពេលគាត់ឃើញរូបមនុស្សម្នាក់ដើរចូលមកគាត់មានអារម្មណ៍ថាថាមពលកំពុងបញ្ចេញពីគាត់ហើយភ្លាមនោះក៏ការពារខ្លួនពីដាវរបស់អ្នកប្រមាញ់គាត់វាយតបប៉ុន្តែអ្នកប្រមាញ់លោតឡើងទៅលើអាកាសពេលអ្នកប្រមាញ់វាយតបបាហ្វុំទើបដឹងថាអ្នកនេះខុសពីអ្នកដទៃព្រោះអ្នកប្រមាញ់នេះគួរឲ្យគាត់ចំណាយពេលរយៈពេលខ្លីទាំងពីរបានប្រមាណគ្នាមុនពេលដាវប៉ះគ្នាក្នុងពេលប្រយុទ្ធបាហ្វុំទើបមានអារម្មណ៍រំភើបឡើងវិញបន្ទាប់ពីរយៈពេលយូរគាត់បើកដំណើរការសង្វាក់របស់គាត់ដើម្បីចាប់អ្នកប្រមាញ់ប៉ុន្តែអ្នកប្រមាញ់គេចវានៅយ៉ាងងាយស្រួលបាហ្វុំបង្ហាញខ្លួននៅពីក្រោយគាត់ប៉ុន្តែអ្នកប្រមាញ់មានអារម្មណ៍ថាគាត់កំពុងផ្លាស់ទីហើយលោតឡើងខ្ពស់ម្ដងទៀតពេលបន្ទាប់អ្នកប្រមាញ់បុកគាត់ចូលទៅក្នុងដីហើយរៀបចំខ្លួនដើម្បីវាយកូតចុងក្រោយពេលមើលទៅអ្នកប្រមាញ់បាហ្វុំមានអារម្មណ៍ជឿចាប់ដោយសារតែអំណាចរបស់គាត់ប៉ុន្តែគាត់ក៏ឈរឡើងវិញស្រឡាំងដាវហើយរៀបចំខ្លួនសម្រាប់វាយប្រហារថ្មីម្ដងទៀតអ្នកប្រមាញ់ប្រឈមមុខគាត់ដោយផ្ទាល់រយៈពេលខ្លីសំឡេងដាវប៉ះគ្នាបំពេញប្រលានប៉មហើយបាហ្វុំចាប់ផ្ដើមសង្ស័យថាតើគាត់អាចចាញ់មនុស្សធម្មតាម្នាក់នេះមែនទេគាត់បង្ហាញអំណាចពេញលេញដោយហើយដាវរាប់មិនអស់ទៅលើអ្នកប្រមាញ់ប៉ុន្តែអ្នកប្រមាញ់បាំងទាំងអស់នោះដោយថាមពលរបស់គាត់បាហ្វុំប្រកាសអំពីអំណាចលើសលប់របស់ខ្លួនប៉ុន្តែអ្នកប្រមាញ់ក៏ប្រើពាក្យសម្ដែងការប្រមាថថាទោះបីមានអំណាចយ៉ាងណាក៏ដោយគាត់នៅតែជាអ្នកជាប់ពន្ធនៅទីនេះបាហ្វុំមានអារម្មណ៍ភ្ញាក់ផ្អើលខណៈដែលអ្នកប្រមាញ់វាយប្រហារមកមុខដោយកម្លាំងដ៏ខ្លាំងបំផុតបង្ខំឲ្យគាត់សួរខ្លួនឯងថាតើគាត់ពិតជាអ្នកមានអំណាចមែនឬគ្រាន់តែជារបស់លេងមួយដែលត្រូវចង់នៅទីនេះព្រាមបន្ទាប់មកការវាយប្រហាររបស់អ្នកប្រមាញ់កាត់ស្បែករបស់គាត់ហើយជាលើកដំបូងបាហ្វុំទទួលស្គាល់ថាមនុស្សនេះមានកម្លាំងនិងសេរីភាពមិនមែនជារបស់លេងទេនៅពេលនោះគាត់ប្រាថ្នាឲ្យខ្លួនឯងក្លាយជាក្មេងប្រុសនេះដើម្បីគេចចេញពីប៉ុមនេះដើម្បីមានសេរីភាពនិងកម្លាំងដោយគ្មានអ្នកសង្កេតឃើញភារកិច្ចមួយបានលេចចេញស្ងៀមស្ងាត់នៅមុខភ្នែករបស់គាត់ភ្លាមបន្ទាប់មកអ្នកប្រមាញ់បានសម្លាប់គាត់ភ្លាមបន្ទាប់មកអ្នកប្រមាញ់ទទួលបានការជូនដំណឹងថាគាត់បានជោគជ័យលើកំពូលប៉ុមអធិការហើយវានឹងរលាយឆាប់នេះដូច្នេះគាត់ត្រូវតែចាក់ចេញភ្លាមដោយគ្មានគាត់ដឹងបាហ្វុំនៅរស់សដៃរបស់គាត់កាន់ដាវរបស់អ្នកប្រមាញ់ខណៈដែលបុរសនោះត្រៀមតែត្រឡប់ក្រោយទៅបន្ទាប់ពីមួយរយៈកម្មករមកដល់ដើម្បីសម្អាតសំណល់ប៉ុមប្រមូលសពអ្នកប្រមាញ់ជាច្រើនដែលបានព្យាយាមប៉ុនប៉ងប៉ុមនេះប៉ុន្តែបរាជ័យបន្ទាប់មកមនុស្សម្នាក់ក្នុងចំណោមពួកគេបានឃើញរូបមួយនៅចំកណ្ដាលសំណល់ហើយគិតថាគាត់ប្រហែលជាជនរស់រានមានជីវិតពួកគេហៅគាត់រូបនោះគឺមិនមែនជាអ្នកដទៃទេគឺបាហ្វុំគំនិតរបស់គាត់បានបញ្ចេញរូបភាពត្រឡប់ទៅកន្លងមកនៅពេលគាត់បានកាត់ឡើងពីក្រោយអ្នកប្រមាញ់ខណៈដែលបុរសនោះកំពុងត្រៀមវាយប្រហារឡើងវិញបាហ្វុំបានប្រើកម្លាំងទាំងអស់របស់គាត់ដាក់ដៃទេប៉ានចូលក្នុងរាងកាយអ្នកប្រមាញ់ហើយបំផ្លាញបេះដូងរបស់គាត់ក្នុងពេលនោះគាត់បានសម្លាប់អ្នកប្រមាញ់ហើយដឹងថាគាត់បានរស់រានឥឡូវនេះកម្មករបន្តសួរឈ្មោះរបស់គាត់ប៉ុន្តែបាហ្វុំមានអារម្មណ៍លើសលប់ដោយមើលស្ទើរតែជាមិនជាប់ទៅលើរាងកាយថ្មីរបស់គាត់បន្ទាប់មកគាត់ចាំបានពីបេសកកម្មសំខាន់មួយដែលគាត់បានទទួលគឺសម្រាប់អ្នកប្រមាញ់ Raven ដើម្បីបំពេញបំណងជ្រាលជ្រៅបំផុតរបស់គាត់បេសកកម្មបានបញ្ចប់គាត់លើកមើលហើយណែនាំខ្លួនដោយឈ្មោះ Heister តែមិនជឿថាគាត់ជាមនុស្សអ្នកប្រមាញ់នៅក្នុងពិភពនេះគឺជាអ្នកប្រយុទ្ធដែលប្រយុទ្ធប្រឆាំងនឹងសត្វរបស់ទ្វារនិងប៉មទោះបីជាជំនាញនេះមិនត្រូវគេគោរពឡើយរហូតដល់មានព្រឹត្តិការណ៍ Gate Shock ពេលប៉មមួយមិនត្រូវបានសម្អាតសត្វអាបបានរត់ចេញមកពីពុពិតហើយសម្លាប់មនុស្ស1ភាគ3មានតែបន្ទាប់ពីគ្រោះមហន្តរាយនេះប៉ុណ្ណោះមនុស្សទើបចាប់ផ្ដើមយកអ្នកប្រមាញ់ជាភាពសំខាន់ហើយហ្វឹកហាត់ដើម្បីសម្អាតប៉ម
Bafom ដែលជាអ្នកដឹកនាំចុងក្រោយដ៏គួរឲ្យភ័យខ្លាចនៃប៉ម Abyssal Tower ដែលបានសម្លាប់មនុស្សរាប់ពាន់នាក់ចុងក្រោយគាត់ក៏បានក្លាយជាមនុស្សដូចដែលគាត់ប្រាថ្នាផងដែរដំបូងមនុស្សគិតថាគាត់ជាអ្នកប្រមាញ់ដែលបានសម្អាតប៉មប៉ុន្តែលើកលែងគាត់មិនអាចបង្ហាញកម្លាំងអ្វីបានទេគេក៏ហៅគាត់ថាជាអ្នកបោកប្រាស់ជាលទ្ធផលគាត់ចុងក្រោយក៏ក្លាយជាអ្នកដឹកនាំក្រុមក្មេងជើងក្រោយតូចមួយដែលមានតែអ្នកចង់ក្លាយជាអ្នកប្រមាញ់កម្រិតទាបប៉ុណ្ណោះកម្មករច្រោះថ្មថ្មីម្នាក់បានចូលរួមធ្វើការហើយមេក្រុមបានផ្ដល់ភាពទំនុកចិត្តថាការច្រោះថ្មគឺសាមញ្ញហើយគាត់នឹងរៀនបានលឿនក្មេងប្រុសនោះភ្ញាក់ផ្អើលចំពោះអណ្ដូងធំហើយមេក្រុមបានពន្យល់ថាអ្នកប្រមាញ់បានសម្អាតសត្វអាបចេញហើយដូច្នេះផ្លូវក្នុងអណ្ដូងក៏មានសុវត្ថិភាពក្មេងប្រុសនោះត្រូវបានផ្ដល់ភារកិច្ចទៅតំបន់ដែលគេច្រើនរកឃើញគ្រាប់ពេជ្រដកមកជាន់មិនយូរប៉ុន្មានបាហ្វូមិតបានមកដល់ជាមួយក្រុមរបស់គាត់បុរសរបស់គាត់កំពុងសម្អាតផ្លូវឲ្យគាត់ដែរពេលក្មេងប្រុសសួរថាពួកគេជានរណាមេក្រុមបានប្រមុំថាពួកគេជាអ្នកបោកប្រាស់ដែលមានអារម្មណ៍ខឹងងាយជាងគេជាពិសេសបាហ្វូមិតហើយល្អបំផុតកុំឲ្យរំខានពួកគេទោះបីក្មេងប្រុសនោះភ្ញាក់ផ្អើលថាអ្នកគ្រប់គ្រងអត់អីចំពោះពួកគេក៏ដោយមេក្រុមបានឆ្លើយថាមេធ្វើការចង់បានពួកគេផ្ទាល់ខ្លួនព្រោះពួកគេមានប្រសិទ្ធភាពខ្លាំងណាស់មេធ្វើការដែលបាននិយាយមកដល់ដោយមានអារម្មណ៍ពេញចិត្តចំពោះការងាររបស់ពួកគេហើយចែកប្រាក់ខែឲ្យ Vitro បានបង្ហាញការតវ៉ាអំពីប្រាក់ខែរបស់គាត់ខណៈដែល Bafom ក៏ឧទាហពេលមេធ្វើការនិយាយថានឹងផ្ញើប្រាក់ខែរបស់គាត់ទៅឲ្យនាងបន្ទាប់ពីមេធ្វើការចេញទៅក្រុមបាសាបានស្នើឲ្យ Bafom ទិញញមៀវទាំងមូលទឹកជាមួយគ្នាបុរសម្នាក់ក្នុងក្រុមដែលចង់ដឹងសួរថាមេក្រុមយកប្រាក់ធ្វើអ្វីប៉ុន្តែបុរសម្នាក់ទៀតបានផាត់មាត់គាត់ហើយព្រមានកុំឲ្យចូលចិត្តចេះ Bafom នឹកឃើញអំពីវិជ្ជបណ្ឌិតខ្លាំងៗម្នាក់ដែលបានព្យាបាលគាត់បន្ទាប់ពីគាត់គេចចេញពីប៉មព្រោះគាត់គ្មានលុយនាងបានប្រាប់ឲ្យគាត់ទៅធ្វើការងារដៃដើម្បីសងបំណុលថ្លៃព្យាបាលដែលគាត់នៅតែធ្វើរហូតមកដល់ពេលនេះការស្វែងរកការងារមានភាពលំបាកព្រោះមនុស្សគ្រប់គ្នាស្គាល់គាត់ហើយយកចិត្តស្រឡាញ់គាត់ថាជាមនុស្សខ្លាំងមិនឡំក្រោយរងការរំលោភបំពានគាត់ក៏គាត់នឹងយកឈ្នះអ្នកសើចចំអកឲ្យគាត់ចាប់ពីពេលនោះអ្នកមើលមកមិនល្អត្រូវបានគាត់វាយរហូតធ្វើឲ្យគាត់ក្លាយជាមេក្រុមជនពាលទូមានកម្លាំងតែនេះមិនមែនជាជីវិតដែលគាត់ចង់បានឡើយស្រាប់តែមានសត្វចម្លែកចេញមកវាយប្រហារកម្មករម្នាក់ប៉ុន្តែអ្នកប្រមាញ់បានជួយសង្គ្រោះគេពួកគេបានព្រមានមនុស្សគ្រប់គ្នាឲ្យកុំចូលទៅក្នុងផ្នែកដែលមិនទាន់សម្អាតនេះមើលឃើញអំណាចរបស់ពួកគេ Baphomet មានអារម្មណ៍ថាខ្លួនប្រាថ្នាអំណាចយ៉ាងខ្លាំងព្រោះវាជារឿងដែលគាត់ចង់បានពិតប្រាកដគាត់ចង់ចាំពីរបៀបដែលខ្លួនបានបាត់បង់អំណាចទាំងអស់ហើយសោកស្ដាយចំពោះប្រភេទមនុស្សដែលខ្លួនខ្លាចទៅនេះមិនមែនជារឿងដែលគាត់ប្រាថ្នាឡើយជំនួសវិញគាត់គិតអំពីវេវិនប្រភេទមនុស្សដែលគាត់ពិតប្រាកដចង់ខ្លាយជាដូចគេបុរសខាងក្រោមរបស់ Baphomet បានសម្គាល់ពីអារម្មណ៍សោកស្ដាយរបស់គាត់ហើយបានលួងលោមគាត់ដោយបញ្ជាក់ថាគាត់គួរឲ្យគោរពជាងអ្នកប្រមាញ់ទៀតពួកគេបានសើចយកលេងអ្នកប្រមាញ់ថាត្រូវបានប៉ាន់ស្មានខុសព្រោះអំណាចរបស់ពួកគេមកពីការក្រោកភ្ញាក់ប៉ុណ្ណោះហើយបើគ្មានវាពួកគេគ្រាន់តែជាមនុស្សធម្មតាដែលអាចត្រូវវាឲ្យងាយស្រួល Baphomet យល់ព្រមនៅខាងក្រៅប៉ុន្តែខាងក្នុងគាត់នឹកឃើញ Raven អ្នកប្រមាញ់ដែលមានអំណាចពិតប្រាកដបង្ហាញឲ្យឃើញផ្ទុយទៅវិញបុរសម្នាក់ផ្សេងទៀតបាននិយាយថាអ្នកប្រមាញ់រកលុយបានច្រើនដល់ថ្នាក់អាចរស់នៅផ្ទះល្វែងលើគោBaphomet មិនយល់ថាថ្នាក់លើគឺមានអ្វីពិសេសទេមនុស្សម្នាក់ផ្សេងទៀតបន្ថែមថាអ្នកប្រមាញ់មិនត្រូវការខិតខំធ្វើការដើម្បីរកលុយទេព្រោះអំណាចរបស់ពួកគេធ្វើឲ្យគ្រប់យ៉ាងសម្រាប់ពួកគេខណៈដែលមនុស្សដែលរកលុយដោយការខិតខំគួរត្រូវបានគោរពច្រើនជាងនេះគំនិតនេះបានប៉ះពាល់យ៉ាងខ្លាំងដល់ Baphomet ជាលើកដំបូងគាត់ចាប់ផ្ដើមយល់ពីតម្លៃនៃលុយនិងន័យនៃការរកបានអ្វីមួយដោយខិតខំផ្ទាល់ខ្លួនបុរសម្នាក់មើលឃើញ Baphomet មានអារម្មណ៍រអ៊ូទៅហើយក៏កំប្លែងគាត់បន្ទាប់មក Baphomet ទើបដឹងថាគាត់កំពុងញឹមការសន្ទនាឥតន័យរបស់ពួកគេធ្វើឲ្យគាត់សើចពិតដោយសេចក្តីរំភើបអ្នកជំនួយរបស់គាត់ចាប់ផ្ដើមប្រកួតគ្នាធ្វើឲ្យគាត់សើចហើយសម្រេចថាអ្នកដែលកំប្លែងជាងគេនឹងទទួលបានភាគលុយច្រើនជាងគេពេលមើលពួកគេ Baphomet មានអារម្មណ៍ក្តៅក្នុងទ្រូងអារម្មណ៍ដែលមុននេះគាត់តែងតែតាក់ទងតែពេលសង្គ្រាមពេលគាត់ប្រយុទ្ធជាមួយ Raven ប៉ុណ្ណោះវាគឺជាសេចក្តីរីករាយគាត់បានដឹងថាជាមនុស្សគាត់អាចមានអារម្មណ៍រីករាយដោយមិនចាំបាច់ប្រយុទ្ធហើយគំនិតនេះបានធ្វើឲ្យគាត់ញឹមពិតគាត់យល់ថាគាត់មិនចាំបាច់មានអំណាចដើម្បីឲ្យមានអារម្មណ៍រស់នៅឡើយអ្នកជំនួយម្នាក់របស់គាត់សួរឈ្មោះគាត់ភ្លាមBaphomet ឆ្លើយថាគាត់មិនប្រើវាទៀតទេចម្លើយនោះធ្វើឲ្យអ្នកជំនួយភ្ញាក់ផ្អើលហើយគាត់និយាយថាវាធ្វើឲ្យគាត់សម្លេងមើលទៅសង្កត់បន្ថែមទៀតបន្ទាប់មកអ្នកជំនួយនោះផ្ដល់ឈ្មោះរបស់ខ្លួនឲ្យ Baphomet ជំនួសវិញដោយនិយាយថាគាត់មិនដែលរស់សមនឹងឈ្មោះដែលឪពុកម្ដាយបានដាក់ឲ្យទេប៉ុន្តែគាត់នឹងរីករាយបើ Baphomet ប្រើវាដោយចង់ដឹង Baphomet សួរថាឈ្មោះគាត់ជាអ្វីហើយអ្នកជំនួយនោះប្រាប់ថាគាត់បានប្រាប់រួចហើយជាច្រើនដងប៉ុន្តែជាក់ស្ដែង Baphomet បានភ្លេចគាត់កំពុងតែត្រៀមនឹងនិយាយម្ដងទៀតប៉ុន្តែស្រាប់តែមានការផ្ទុះដ៏សាហាវមួយកើតឡើងពីក្រោយពួកគេភ្លាមនោះអ្នកជំនួយត្រូវបានចាប់គាំងក្នុងការផ្ទុះហើយត្រូវភ្លើងស្រូបយកបន្ទាប់ពីអស់ពេលមួយ Baphomet ភ្ញាក់ឡើងវិញដោយឈឺចាប់ខ្លាំងនៅចំហៀងភ្លាមនោះគាត់រន្ធត់ជាខ្លាំងចំពោះអ្វីដែលគាត់បានឃើញមនុស្សកំពុងតែឆេះរស់ហើយស្រែកសុំជំនួយខ្យល់ពោពេញដោយក្លិនផ្សែងនិងឈាមក្នុងចំណោមអ្នកស្លាប់គាត់ឃើញសាកសពដែលឆេះខ្មៅរបស់មិត្តរួមដំណើររបស់គាត់មើលចុះក្រោមហើយសង្កេតឃើញដៃរបស់គាត់សាមដោយឈាមសាកសពអ្នកជំនួយស្មោះត្រង់របស់គាត់ស្ថិតនៅក្បែរគាត់រយៈពេលខ្លីមុនសិការបស់គាត់ស្ងាត់ស្ងៀមហើយបន្ទាប់មកមានរូបភាពអនុស្សាវរីយ៍បញ្ចេញឡើងវិញអារម្មណ៍ខកចិត្តដែលនោះដែលគាត់ធ្លាប់មានពេលការប្រយុទ្ធបញ្ចប់លឿនពេកពេលប្រដាប់ប្រដារបស់គាត់ខូចមុនពេលគាត់លេងចប់តែលើកនេះអារម្មណ៍នោះមិនមែនជាការស្អប់ឬធុញទេប៉ុន្តែជាកំហឹង
គាត់ចូលឡើងវិញដែលលាន់ដោយកំហឹងហើយទាមទារដឹងថានរណាជាអ្នកទទួលខុសត្រូវចំពោះការសម្លាប់មនុស្សយ៉ាងសាហាវនេះក្នុងអំឡុងពេលនោះអ្នកប្រមាញ់ថ្នាក់គឺពីរអ្នកកំពុងប្រយុទ្ធយ៉ាងអស់កម្លាំងប្រឆាំងនឹងអ្នកប្រព្រឹត្តអំពើបុរសម្នាក់ស្លៀកពាក់ជាមនុស្សជីក្រែងញ៉ាំពេលប្រកាសថាការធ្វើដំណើរនេះគួរឲ្យតម្លៃប៉ុណ្ណាអ្នកប្រមាញ់ម្នាក់យល់ឃើញយ៉ាងឆាប់រហ័សថាគាត់ជាអ្នកប្រមាញ់សំណល់ប្រភេទអ្នកប្រមាញ់ដែលប្រមាញ់អ្នកប្រមាញ់ដទៃទៀតដើម្បីលួចទ្រព្យសម្បត្តិបុរសនោះសើចហើយនិយាយថាអ្នកប្រមាញ់គ្រាន់តែទីត្រឹមពាក់កណ្ដាលប៉ុណ្ណោះអ្នកប្រមាញ់ប្រុសមើលទៅជុំវិញសង្ឃឹមថានឹងនៅមានអ្នករស់រានមានជីវិតសល់ប៉ុន្តែអ្នកប្រមាញ់ស្រីបញ្ជាឲ្យគេផ្ដោតលើការប្រយុទ្ធព្រោះការរស់រានមានជីវិតហាក់ដូចជាមិនអាចទៅរួចពេលគេប្រងើយកណ្ដាលនាងស្រែកបញ្ចេញទៅគេដើម្បីរំលឹកឲ្យគេចាំថាគេបានស្បត់ជាអ្នកប្រមាញ់ក្នុងការការពារជីវិតប្រជាពលរដ្ឋគេបត់ទៅវិញថាពួកគេមិនអាចប្រកួតប្រជែងជាមួយអ្នកប្រមាញ់ថ្នាក់បើបានទេគួរតែថយក្រោយហើយជំនួយពីអ្នកប្រយុទ្ធដែលមានបទពិសោធន៍ជាងការប៉ះទង្គិចរបស់ពួកគេត្រូវបានផ្អាប់ដោយការវាយប្រហាររហ័សរបស់អ្នកប្រមាញ់សំណគេប្រមាថការសន្ទនាឥតប្រយោជន៍របស់ពួកគេខណៈដែលដាវរបស់គេកាត់ខ្យល់ឆ្លងកាត់ស្ត្រីនោះរត់ចូលប្រយុទ្ធដោយសម្បូរទឹកមុខកំហឹងប៉ុន្តែបុរសនោះនៅតែស្ងប់ស្ងាត់ហើយព្រមាននាងថាសកម្មភាពប្រញាប់ប្រញាល់ជាអ្វីដែលធ្វើឲ្យអ្នកប្រមាញ់ស្លាប់មុននាងនឹងអាចប្រតិកម្មបានដាវរបស់អ្នកប្រមាញ់សំណកាត់ជើងនាងបណ្ដាលឲ្យនាងដួលសន្លប់ទៅលើដីដោយមិនខ្ជះខ្ជាយពេលអ្នកប្រមាញ់សំណហើយសត្វបម្រើរបស់គាត់តាមរយៈចង្កងឹតហើយពួកវាប្រមូលផ្ដុំជុំវិញដូចស្រមោលបន្ទាប់មកគាត់ងាកមើលក្មេងស្រីដែលរបួសគាត់ញញឹមយ៉ាងខ្លាំងពេលឃើញថាបានមនុស្សម្នាក់នៅសល់នាងញ័ររន្ធត់ពេលឮសំឡេងសើចរបស់ពួកគេក្នុងអណ្ដូងដ៏ឆេះសន្ធោសន្ធៅនាងសួរអំពីរឿងនោះដោយសំឡេងក្រឡាប់ក្រលួតបុរសនោះញញឹមហើយប្រាប់នាងថានាងត្រឹមតែទំនងត្រឹមពាក់កណ្ដាលប៉ុណ្ណោះពួកគេធ្វើជាអ្នកប្រមាញ់សំណល់ប៉ុន្តែនៅក្នុងជាក់ស្ដែងមានអ្វីមួយអាក្រក់ជាងនេះទៀតអ្វីដែលគាត់បង្ហាញធ្វើឲ្យនាងដួលសន្លប់ដោយភ័យខ្លាចនាងស្រែកដាក់ទៅលើពួកគេប៉ុន្តែបុរសខ្លះបានចាប់ផ្ដើមចូលជិតមកហើយខណៈដែលមេក្រុមរបស់ពួកគេកំពុងបាញ់បារីយ៉ាងធម្មតាអ្នកជំនួយរបស់គាត់ម្នាក់បង្ហាញពីអាវុធខ្លីដែលអ្នកប្រមាញ់កាន់មកប៉ុន្តែមេក្រុមបោះបង់មិនអើពើហើយប្រាប់ឲ្យទុកវាទុកវត្ថុដែលចងជាប់ទាំងនោះគឺមិនមានប្រយោជន៍សម្រាប់នរណាម្នាក់ឡើយលើកលែងតែម្ចាស់ដើមរបស់វាវត្ថុដែលចងជាប់នឹងបាត់សមត្ថភាពទាំងស្រុងហើយធ្លាក់ចុះទៅ0%ប្រសិនបើមាននរណាផ្សេងព្យាយាមប្រើវាចំណែកឯក្មេងស្រីនោះនៅតែយំស្រួលចិត្តដែលធ្វើឲ្យអ្នកចាប់នាងមើលទៅមិនសប្បាយចិត្តមនុស្សម្នាក់ក្នុងចំណោមពួកគេគប់នាងឲ្យស្ងៀមហើយនិយាយថាមិនមាននរណាមកជួយនាងទេមេក្រុមនោះសើចយ៉ាងអាក្រក់ហើយនិយាយថានាងបានប្រើសំណាងរបស់នាងអស់ហើយក្នុងជីវិតនេះប៉ុន្តែមុនពេលគាត់និយាយចប់ប្រហែលថាលើកដៃមកក្បាលរបស់គាត់បានផ្ទុះចេញពីស្មាត្រូវកាត់យ៉ាងស្អាតដោយមិនមែននរណាផ្សេងទេគឺក្មេងប្រុសរបស់យើងបាហ្វុំដែលកាន់អាវុធចងចក់គាត់ចាក់បុរសម្នាក់ទៀតដោយគ្មានការស្ទាក់ស្ទើរហើយទាមទារឲ្យដឹងថានរណាជាអ្នកទទួលខុសត្រូវចំពោះការបំផ្លាញនេះមួយផ្លែតនោះមានការជូនដំណឹងបញ្ចេញមុខមកភ្នែកគាត់ដែលជាព័ត៌មានអំពីបេសកកម្មសម្ងាត់មួយមានអារម្មណ៍ខឹងជំនួសមនុស្សម្នាក់ពេលគាត់បំពេញបេសកកម្មនោះបានអំណាចបានហូរចូលក្នុងខ្លួនគាត់កាន់អាវុធរបស់គាត់យ៉ាងរឹងមាំហើយហែកស្រែកដោយកំហឹងទាមទារឲ្យដឹងថានរណាដែលហ៊ានបំផ្លាញប្រដាប់លេងរបស់គាត់ដែលមានន័យថាសម្លាប់បុរសរបស់គាត់វាបង្ហាញថានៅពេលមួយយ៉ាងឆាប់រហ័សបាហ្វុំបានជឿនទៅមុខហើយយកដាវរបស់អ្នកប្រមាញ់ដែលបានដួលប្រព័ន្ធរបស់គាត់បានព្រមានថាសមត្ថភាពនឹងធ្លាក់ទៅ0%ប្រសិនបើគាត់ប្រើវត្ថុដែលជាប់សិទ្ធិជារបស់អ្នកដទៃប៉ុន្តែភ្លាមនេះក្មេងប្រុសយើងទទួលបានកូនបន្លំមួយគឺកំហុសប្រព័ន្ធបានបណ្ដាលឲ្យអំណាចរបស់គាត់ជាម្ចាស់អាវុធត្រូវបានដំណើរការនៅពេលគាត់ប៉ះអាវុធនោះដោយសារតែអ្វីនោះគាត់ទទួលបានសមត្ថភាពប្រើជំនាញលួចអាវុធនិងអាចប្រើវត្ថុរបស់អ្នកដទៃបានផងដែរគាត់កាត់ក្បាលកូនកាំបិតដែលកំពុងកាន់ក្មេងស្រីហើយមេក្រុមក៏ស្គាល់គាត់ភ្លាមអាហ្វុំម្ដងទៀតសួរថានរណាដែលបំបែកប្រដាប់លេងរបស់គាត់មេក្រុមមិនជឿថានៅមានអ្នករស់រានមានជីវិតទៀតទេប៉ុន្តែបាហ្វុំសួរថាតើគាត់ជាអ្នកប្រព្រឹត្តការនោះឬទេមេក្រុមប្រមាថថាគាត់ចាស់ពេកលេងរបស់ក្មេងលេងបន្ទាប់មកគាត់បញ្ជាកូនចៅឲ្យត្រៀមប្រយុទ្ធនឹងក្មេងប្រុសយើងហើយក៏សង្ស័យថាបាហ្វុំជាព្រាននារីបន្លំខ្លួនមិនថាគាត់ជាអ្វីក៏ដោយមេក្រុមសម្រេចចិត្តរងចាំមើលគាត់ប្រយុទ្ធគាត់រំពឹងថានឹងមានអ្នកប្រមាញ់2នាក់ប៉ុណ្ណោះប៉ុន្តែមានមនុស្សបន្ថែមម្នាក់ទៀតកូនកាំបិតទាំងអស់ក៏រត់ចូលប្រយុទ្ធគាត់សម្លាប់មនុស្សម្នាក់ក្នុងពេលឆាប់មនុស្សម្នាក់ទៀតព្យាយាមវាយប៉ុន្តែបាហ្វុំចាប់ដៃគាត់កណ្ដាលពេលវាយហើយកាត់ក្បាលគាត់ក្នុងរយៈពេលប៉ុន្មានវិនាទីប៉ុណ្ណោះឃើញគាត់ប្រយុទ្ធយ៉ាងមានប្រសិទ្ធភាពបែបនេះមេក្រុមមានអារម្មណ៍រំភើបណាស់ដែលបានរកឃើញសំណាងល្អក្នុងបុរសនេះគាត់វាយប្រហារភ្លាមប៉ុន្តែក្មេងប្រុសយើងទប់ទល់បានយ៉ាងងាយស្រួលមេក្រុមសង្កេតមើលគាត់យ៉ាងជិតស្និទ្ធដោយសង្ស័យអំពីខ្នាតរបស់គាត់ក្នុងពេលប៉ះគ្នាដោយដាវមេក្រុមសង្ស័យថាបាហ្វុំប្រហែលជាអ្នកប្រមាញ់ថ្នាក់សេប៉ុន្តែបន្ទាប់ពីឃើញល្បឿនប្រយុទ្ធរបស់គាត់កាន់តែរំភើបដឹងថាបាហ្វុំត្រូវតែខ្ពស់ជាងនោះទៀតពេលគាត់វាយប្រហារឡើងវិញដាវរបស់គាត់ប៉ះមុខបាហ្វុំបន្តិចបង្កើតស្នាមស្រាលមួយមេក្រុមនៅតែប៉ាន់ស្មានដោយមិនជឿថាហេតុអ្វីមនុស្សមានអំណាចបែបនេះត្រូវលាក់ខ្លួនជាកូនកាំបិតគាត់សន្និដ្ឋានថាបាហ្វុំប្រហែលជាមកលួចយកទ្រព្យប៉ុន្តែបន្ទាប់មកក៏បោះបង់គំនិតនោះចោលការសន្និដ្ឋានលេងគ្មានប្រយោជន៍ទេពេលដែលគាត់នឹងសម្លាប់គូប្រកួតរបស់គាត់ឆាប់នេះដោយគំនិតនោះគាត់វាយប្រហារទៅមុខ